សួស្តីបងប្អូនទាំងអស់គ្នាម្សិលមិញយើងបានឃើញព័ត៌មានទាក់ទងនឹងការប្រើហិង្សាទៅលើមីងម្នាក់ដែលគាត់ជាអ្នកធ្វើការនៅតាមផ្ទះគាត់ជាអ្នកអនាម័យហើយត្រូវបានម្ចាស់ផ្ទះចាប់បានគាត់ធ្វើទរណកម្មទៅលើរូបរាងកាយរបស់គាត់ហើយគាត់បានរត់ដោយសួរវានៅលើផ្ទះអ្នកជិតខាងរួចហើយក៏គេចខ្លួនទៅផ្ទះប្អូនស្រីដើម្បីជាបារបួសហើយក៏ដាក់ពាក្យបណ្ដឹងប៉ុន្តែនៅថ្ងៃនេះក៏មានព័ត៌មានអាប់ដេតមួយថ្មីទៀតផងដែរដែលយោងទៅតាមគណនី Facebook របស់បងខាងលើគាត់បានដែលថាមីងម្នាក់ដែលនៅផ្ទះគេនោះគឺគាត់ជាមនុស្សញៀនល្បែងខ្លាំងមែនទែនរហូតដល់ថ្នាក់ចាញ់អស់ពីខ្លួនគាត់លួចទូរស័ព្ទរបស់ម្ចាស់ផ្ទះហើយគេចខ្លួនត្រូវបានម្ចាស់ផ្ទះតាមរកឃើញក៏ចាប់យកមកសួរហើយក៏ធ្វើទរណកម្មតាមនឹងទៅយ៉ាងណាមិញយើងមិនដឹងថាតើគាត់ពិតជាមនុស្សញៀនល្បែងដោយតែគេលើកឡើងខាងលើពិតឬអត់ហើយម្យ៉ាងវិញទៀតការដែលប្រើហិង្សាទៅលើអ្នកដទៃគឺជាអំពើខុសច្បាប់ប៉ុន្តែខ្ញុំមកនេះគឺខ្ញុំចង់បញ្ចេញមតិយោបល់ខ្លះទាក់ទងទៅនឹងការកាត់ក្តីវិនិច្ឆ័យនៅក្នុងបណ្ដាញសង្គមយើងសប្តាហ៍ថ្ងៃគឺពាក់ព័ន្ធទៅនឹងឃើញភ្លាមនិយាយផ្លែតវាជាបញ្ហាដែលគ្រោះថ្នាក់មែនទែនឧទាហរណ៍ថារឿងរ៉ាវយើងមិនទាន់ដឹងនៅពីខាងក្រោយយ៉ាងម៉េចទេប៉ុន្តែជាក់ស្ដែងគាត់ដែលយើងឃើញគេបង្ហោះវីដេអូភ្លាមយើងក៏ចូលទៅរិះគន់ជេរប្រមាថភាគីនោះដោយអត់ដឹងរឿងហេតុនៅខាងក្រោយតម្រាំតែយើងដឹងរឿងយើងជេរជ្រុលរួចទៅហើយតែសួរថាយើងធ្លាប់មានវិបដិសេរីនៅក្នុងការជេរគេដោយអត់ដឹងរឿងឬក៏ជេរមនុស្សល្អដែរឬទេដូច្នេះខ្ញុំចង់សនំពរឲ្យដល់បងប្អូនមហាជនយើងដែលជាចិត្តតាមដានបណ្ដាញសង្គមសូមព្យាយាមកាត់បន្ថយការដែលប្រើពាក្យធ្ងន់ធ្ងរជេរប្រមាថទៅលើអ្នកដទៃកាន់តែច្រើនកាន់ល្អយើងអាចរិះគន់បានប៉ុន្តែដកមកវិញនៅពាក្យប្រមាថនៅពាក្យមើលងាយពាក្យជេរពីព្រោះពាក្យទាំងអស់ហ្នឹងគឺវាអត់ល្អវាប៉ះពាល់អារម្មណ៍វាជាគំរូដល់ក្មេងដែលឃើញដែលយើងជំនួសចាស់ទៅចិត្តប្រើពាក្យសម្ដីទាំងអស់ហ្នឹងក្មេងៗគឺរៀនធ្វើតាមពីព្រោះតែក្មេងៗគឺឆាប់ណាស់ចេះណាស់លឿនណាស់អាបញ្ហាអស់ហ្នឹងសង្ឃឹមថាមហាជនទាំងអស់ដូចជាបងប្អូនដែលតាមដានបញ្ហាសង្គមព្យាយាមចែករំលែកនិងបណ្ដុះនៅគំនិតវប្បធម៌ល្អសម្រាប់ឲ្យក្មេងជំនាន់ក្រោយយកគំរូតាមយើងមិនហាមឃាត់ក្នុងការចេញមតិយើងមិនអាចហាមឃាត់មនុស្សនៅក្នុងការបញ្ចេញមតិបានទេប៉ុន្តែយើងអាចហាមឃាត់ការប្រើពាក្យសម្ដីអសិលធម៌បានសូមអរគុណ